ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាមើលតើសបាយដល់ហើយពួកម៉ែធ្លាប់រៀនជាមួយគ្នានៅថ្នាក់ទី12ពេលនេះចូលរោងការបាត់តុកចិត្តលែងជាប់ស្រាប់តែកញ្ញារ៉េតស៊ូសាណាទំលាយអារម្មណ៍បែបនេះចេញមកថា ពួកម៉ាក់សុលអាវម្នាក់ទៀតហើយនៅឡើយតែចាតសនិកជនក៏ដូចជាពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរជាច្រើនពិតជានៅចាំច្បាស់ជាជាមិនខានកញ្ញារ៉េតស៊ូសាណានោះដែលជាអតីតបេក្ខជនធ្លាប់បានចូលប្រឡងក្នុងកម្មវិធីដាវ៉យកម្ពុជារដូវកាលទី2កំឡុងឆ្នាំ2016 កាលនោះសាណាបានលើកយកបទអំណាចនៃសេចក្តីស្រឡាញ់មកធ្វើការប្រកួតដល់ថ្នាក់ធ្វើឲ្យអ្នកទស្សនាផ្ទាល់ក៏ដូចជាតាមកិច្ចហត្ថានផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងកាលនោះបើទោះបីជាតារារូបនេះមិនទទួលបានពានរង្វាន់ក៏ដោយក៏រូបគាត់នៅតែទទួលបានការគាំទ្រយ៉ាងខ្លាំង ដដែលពីសំណាក់អ្នកគ្រប់គ្រងរបស់ខ្លួនហើយគេតែងតែឃើញសាណាលេចមុខក្នុងកម្មវិធីផ្សេងៗមិនដែលដាច់ឡើយដោយសារតែការខិតខំប្រឹងប្រែងស៊ូសាណាព្យាយាមរាល់ការលំបាកទាំងឡាយបានធ្វើឲ្យសាណាមានលទ្ធភាពអាចទិញផ្ទះដ៏ធំមួយដែលជារបស់ខ្លួនឯងថែមទៀតផង មិនត្រឹមតែប៉ុណ្ណោះទេកាលពីថ្ងៃទី21ខែមករាឆ្នាំ2022ហ្វេនហ្វេនឡើងភ្ញាក់ទៀតហើយក្រោយឃើញសាណាបានបង្ហោះរូបភាពប៉ុន្មានសន្លឹកដែលទើបបញ្ចប់ការសិក្សានៅមហាវិទ្យាល័យអន្តរជាតិ Raffles មុខជំនាញគ្រប់គ្រងអាជីវកម្ម ចំណែកនៅមុននេះបន្តិចនាថ្ងៃទី17ខែមិនិនាឆ្នាំ2022គេឃើញសាណាបានបង្ហោះរូបភាពជាច្រើនសន្លឹកពីសកម្មភាពមកចូលរួមមិត្តភក្តិស្និទ្ធស្នាលការធ្លាប់រៀននៅថ្នាក់ទី12ជាមួយគ្នានៅខេត្តព្រះសីហនុឃើញមិត្តភក្តិចូលរោងការស្រាប់តែសាណាទំលាយអារម្មណ៍បែបនេះចេញមកថា ពួកម៉ែសុលអាមម្នាក់ទៀតហើយនៅឡាយតែសាណារៀនជាមួយគ្នាតាំងពីវិទ្យាល័យនឹកណាជូនពពួកម៉ែនិងស្វាមីស្រឡាញ់គ្នាដល់ចាស់ណាមើលវីដេអូនិងរូបភាពហើយនិងអានសារនេះរួចអ្នកប្រើប្រាស់ ក្នុងเฟซบุ๊กក៏ដូចជាแฟนๆរបស់តារាចម្រៀងស្រីរូបនេះមិនចាំយូរទេក៏បានចូលខមមិនភ្លាមៗថាជូនពអាយដលឆាប់ដល់គូដូចគេដែរស្អាតណាស់អាយដលសាណាអាយដលចិត្តដល់ហើយនៅឡាយតែแฟนๆទេសាណាកំពុងរងចាំខ្ញុំមែនចង់ពេលណាដល់វេនខ្លួនឯងឆាប់ៗទៅអាយដល ចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាស់ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាស់សូមអរគុណសូមជម្រាបលា